បាទជំរាបសួរអ្នកទាំងអស់នេះចូលជាមួយខ្ញុំម្ដងថ្ងៃ CK Gamer.KH ហើយដែរគឺខ្ញុំនឹងមកលេង Minecraft ហើយមិនមែនជា episode ឬក៏ part ឬក៏មកបិទមកតអីទេអ្នកទាំងអស់គ្នាគឺគ្រាន់តែជាវល់ដែលខ្ញុំធ្វើខ្លួនឯងឲ្យអ្នកទាំងអស់គ្នាមើលតាមចំណោះហើយធ្វើយូរខ្លាំងមែនតើអ្នកទាំងអស់គ្នានេះហើយបើចូលចិត្តកុំភ្លេច like subscribe ហើយគេដាក់ please like and subscribe in my channel I need 121 subscriber please go okay ហើយតោះនឹងដែរខ្ញុំអត់និយាយទេអូខេបើយសាក់គេអាចមើលតាមបានអូខេOh.
นี่คือวิตาวนี่คือยมลิงเนี่ยเนี่ยน่าจะดำบ้าง